គេថាគេថាគេមានមាត់តើនឹងខាត់គេមិនដឹកបានពីរស់ឬរំខានតាំងសណ្ដានគុំវល់វល់គេថាតាមគេគិតតាមគំនិតដែលគេយល់អ្នកស្ដាប់កើតអំពលកង្វល់ចិត្តអត់អំពើពីមនុស្សមានច្រើនណាស់ខុសត្រូវខ្លះដោយអន្លើអ្នកល្ងងលងងីងើមិនដឹងធ្វើតាមនៅណាអ្នកចេះគេចេះគិតមិនខ្វល់ចិត្តបិទវាចាដោះស្រាយនៅបញ្ហាដោយបញ្ញាល្អប្រពៃយើងធ្វើយើងអ្នកដឹងត្រូវថ្លែងថ្លឹងវិនិច្ឆ័យផ្គាប់ចិត្តមិនត្រូវអីព្រោះនិស័យវាខុសគ្នាបើយល់ថាត្រឹមត្រូវគួរធ្វើទៅគុំរុញរាធ្វើក្នុងផ្លូវល្អជាគុំប៉ះពៀអកុសលអ្នកថាគុំចេះហត់អ្នកអំណត់ទើបបានផលខុសត្រូវមានអ្នកយល់ដល់ចុងក្រោយសោយសុខា